ខែនេះថ្ងៃទី17បាទខែ3ឆ្នាំ2023ខ្ញុំបាទនេះគឺប្រក់កញ្ចក់នេះគឺកញ្ចក់ខ្ញុំបាទទៅបានពីជ្រុងកន្លះបាទខ្ញុំវាយនីវទេកញ្ចក់ខ្ញុំហើយនេះយើងបាញ់ក្រឹបក្រឹបដូចយើងបើថាវាយដីគូលក៏បានដែរបាទប៉ុន្តែយើងវាយនីវគឺម្នាក់ឯងបាទវាนิ้วคือเตียบแบบนี้บาดให้จะดูจะกระทรวง5หุ่นอันนี้เรียกมาหุ่นนี่มาหุ่นนี่5หุ่นอันนี้กองปปนะหมอบาดกองปปนะหมอจังเรียกมันเล็กเต้บ่วิอดอดเปรอะอดประคองปัญญากระสามือได้สามือអត់ដែលប្រក់ដែរបាទព្រោះបានបានឆ្នាំទៅប្រក់នេះស្អាតទៅពេលប្រក់នេះយើងវាយធ្វើវាតែនេះហ្មងដាក់ប៉ាណូបេកចែកបោះតាមផ្លូវបាទមានមកចាប់ពីអត់ដែលតាំងស្អីបាទព្រមវាស្អាតវាត្រូវថ្ងៃវាត្រូវទឹកអញ្ចឹងចំណឹងក្បាត់ប្រមាណ
ាចជាក់បាទដោយសារយើងប្រើនីវនៅក្រាស់ដែរអញ្ចឹងចោះឲ្យជាក់
ើដាក់ប្រក់អអនឹងនេះមកលើដាក់នឹងមុខกับนี้ก็ปลา